ភូសាធវៈអស់លោកអ្នកជាសាទសពរោះទាំងឡាយអាវុសោមនាលតិគុណម្ចាស់ព្រះអនុថែដ៏ចម្រើនអតិបុឆាពលគឺសំណួរខាងដើមអង្គខ្ញុំពុគ្គណានិងដណ្ដឹងសួរអំពីសីមាតើពាក្យថាសីមាដែលពាក់ព័ន្ធជាមួយនឹងកម្មវិធីបុណ្យដែលបានកើតឡើងមានអត្ថន័យសេចក្តីយ៉ាងណាដែរអ្នកសូមឆ្លើយផនទេថេរៈបពុទ្ធព្រះមហាថែដ៏ចម្រើនឥឡូវនេះអស់លោកយាយតាជាពុទ្ធបរិស័ទនឹងបានជ្រាបអំពីសំណួររបស់ប្តីប្រគុណជាម្ចាស់ដែលជាព្រះមហាថែបានចោទដណ្ដឹងសួរអំពីបញ្ហាកម្មនៃពាក្យថាសីមាបន់នេះគឺជាបន់បញ្ចុះខណ្ឌសីមាប្តីប្រគុណបានសួរអំពីពាក្យថាសីមាសីមាសីមានេះបើប្រែមួយម៉ាត់ឲ្យស្ដាប់បានប្រែថាព្រំនិងសីមាមានន័យថាព្រំនឹងជានាមបើជាកិរិយាជាដែនជាខេតជាខណ្ឌនឹងហៅថាសីមាសមៈកេណៈសង្ខេណៈពន្ធិយតិតិសីមានេះបទវិក្កហៈយាថានារីតិអណាសង្ខេណៈគឺសង្ខសមៈកេណៈព្រមព្រៀងគ្នាពន្ធិយតិតិចងញាតិទុតិយកម្មវិជាដោយសោតញាតិទុតិយកម្មវិជាមានសុណាតមេភន្តេសង្ឃោរហូតដល់អេវមេតាំងធារយាមិបណេះជាដើមហៅថាសីមារួមសັບទាំងអស់នេះទៅបានសេចក្តីថាទីឯណាដែលសង់បានព្រមព្រៀងគ្នាសោតញត្តិទុតិយកម្មវិជាចងឲ្យឈ្មោះថាសីមាភន្តេបពុតព្រះមហាថែដ៏ចម្រើនការឆ្លើយមកបណេះសូមទានព្រះមហាថែជ្រាបសាធុជ្រាបហើយសីមាញោមស្ដាប់បានច្បាស់ណាព្រំឬក៏ជាទីដែលប្រសង់ព្រមព្រៀងគ្នាហើយដោយដែលដឹកគុណម្ចាស់បានរៀបរាប់មកអំបិញមិញនឹងឲ្យឈ្មោះថាសីមាឥឡូវដឹកគុណម្ចាស់ព្រះអនុថែសីមាមកបណ្ដឹងសន្និមត់ថាញាតញោមយល់អំពីអត្តន័យនៃពាក្យថាសីមាហើយចុះសីមានឹងអាចរៀបរាប់បានទេអ្នកតើសីមានឹងមានប៉ុន្មានយ៉ាងដែរសុមរតនានិមន្តឆ្លើយបពុតព្រះមហាថែដ៏ចម្រើនពាក្យថាសីមានេះមាន2យ៉ាងដល់អង្គម្ចាស់សូមទានជ្រាបសាធុជ្រាបហើយ2យ៉ាង2យ៉ាងបើយើងមិនទាន់ដឹងថាស្អីខ្លះញោមសីមាឬគេថាអ្នកដែលប្រសូតកូនមានគេពាត់សីមាដែរមែនណាអញ្ចឹងឯងញោមធ្លាប់ឮឯងហើយចាំមើលសីមាដឹកគុណម្ចាស់ព្រះអនុថែថ្ងៃហ្នឹងចេញសីមាអីវិញមើលសីមា2យ៉ាងតើបានដល់សីមាយ៉ាងណាខ្លះអ្នកសូមឆ្លើយបពុតព្រះមហាថែដ៏ចម្រើនសីមា2យ៉ាងនោះគឺបានទៅដល់ពតសីមា1និងអពតសីមា1ពតសីមាបានសេចក្តីថាសីមាឯណាដែលសង់បានសោតញាតិទុតិយកម្មវិជាព្រមព្រៀងគ្នាដើម្បីឲ្យប្រសិជ្ជៈផុតអំពីវិបត្តិទាំង11យ៉ាងឲ្យបរិបូរដោយសម្បត្តិនោះឲ្យឈ្មោះថាពតសីមាឯពាក្យថាអពតសីមាគឺជាទីឯណាដែលសង់មិនបានព្រមព្រៀងគ្នាសោតចងនោះមិនឲ្យឈ្មោះថាពតសីមាទេឲ្យឈ្មោះថាអពតសីមាអញ្ចឹងពតសីមាជាទីកន្លែងដែលសង់បានសោតឲ្យរួចចាកពីវិបត្តិទាំង11បរិបូរដោយសម្បត្តិទាំងឡាយ3ឯអពតសីមាគឺជាទីឯណាដែលសង់មិនបានសោតញាតិទុតិយកម្មវិជានោះឲ្យឈ្មោះថាអពតសីមាហើយដល់អង្គម្ចាស់សូមទានជ្រាបសាធុជ្រាបហើយស្ដាប់តន់ទេញោមស្អីខ្លះលើតែសោតញាតិទុតិយកម្មវិជាពតសីមាអពតសីមាប្រកបដោយសម្បត្តិ3យ៉ាងឥឡូវអញ្ចេះដឹកគុណម្ចាស់អលមិននិយាយទេអំពីអពតសីមាចង់ឲ្យនិយាយអំពីពតសីមាវិញដែលដឹកគុណម្ចាស់បានបន្សល់ទុកនៅកតុយអំបញ្ញមិញថាប្រកបដោយសម្បត្តិ3យ៉ាងតើសម្បត្តិទាំងឡាយ3យ៉ាងហ្នឹងបានដល់សម្បត្តិអីខ្លះអណៈសូមឆ្លើយបពុទ្ធព្រះមហាថេរដែលចម្រើននិយាយអំពីពតសីមាដែលសង់បានសោតប្រជុំគ្នាចងដោយញាតិទុតិយកម្មវិជាឲ្យប្រាសាទពីវិបត្តិទាំង11បរិបូរដោយសម្បត្តិទាំង3ឯសម្បត្តិទាំង3នោះគឺបានទៅដល់បរិស័កសម្បត្តិបរិស័កសម្បត្តិនឹងគឺបរិបូរដោយបរិស័ទកម្មវាចាសម្បត្តិកម្មវាចាសម្បត្តិនឹងគឺសម្បូរទៅដល់កម្មវាចាសម្បត្តិគឺវាចារបស់ភិក្ខុសង្ឃដែរអញ្ចឹងកម្មវាចាសម្បត្តិ
បរិស័កសម្បត្តិនិមិត្តសម្បត្តិជាសម្បត្តិទី3និមិត្តសម្បត្តិ1បរិស័កសម្បត្តិ1និងកម្មវាចាសម្បត្តិ1សម្បត្តិទាំង3នេះបើកាលណាបរិបូរពេញលេញគ្រប់គ្រាន់ដែលសង់បានធ្វើឲ្យកើតឡើងនៅក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមានោះសីមានឹងមានន័យថាបរិបូរដោយសម្បត្តិហើយប្រគុណម្ចាស់ជាព្រះមហាថែដោយចម្រើនខ្ញុំក៏ណាសូមឱកាសដើម្បីជម្រាបចែកជូនយាយតាពុទ្ធបរិស័ទនិងប្រគេនប្រគុណម្ចាស់អំពីសម្បត្តិទាំងឡាយ3ទី1ឲ្យឈ្មោះថានិមិត្តសម្បត្តិនិមិត្តសម្បត្តិនេះព្រះវិហាររបស់ញាតិញោមដែលបានធ្វើក្នុងពេលវេលាឱកាសនេះឲ្យធ្វើពិធីបុណ្យឆ្លងនេះដែលបរិបូរដោយនិមិត្តទាំង8និមិត្តនឹងគឺបរិបូរដោយនិមិត្ត8បរិបូរដោយសម្បត្តិបាសាណៈនិមិត្តតាំងបរិបូរដោយថ្មយកថ្មមកធ្វើជានិមិត្តហើយពហិរបស់ញោមដឹងយកអីធ្វើនិមិត្តញោមចាយកថ្មឯងយកថ្មមកធ្វើជានិមិត្តមានប្រមាណពី34នាល64នាលណែរាប់ពី34នាលឡើងទៅរហូតដល់64ក៏ល្អបើធំទៅប៉ិនគោប៉ិនកបីក៏ល្អដែរថ្មហ្នឹងនេះបញ្ជាក់ជូនយាយតាពុទ្ធបរិស័ទអំពីបាសាណៈនិមិត្តតាំងបបតនិមិត្តតាំងញោមធ្វើបុណ្យបញ្ចុះសីមាយកភ្នំធ្វើជានិមិត្តណែយកភ្នំធ្វើជានិមិត្តរុក្ខនិមិត្តតាំងយកឈើធ្វើជានិមិត្តវណ្ណៈនិមិត្តតាំងយកព្រៃធ្វើជានិមិត្តហើយព្រៃដែលញោមយកមកធ្វើជានិមិត្តធ្វើបុណ្យបញ្ចុះសីមាហ្នឹងព្រៃណាដែលមានក្លំកដាលឈើណាដែលមានក្លំកដាលឈើដែលមានក្លំនៅខាងដូចជាដើមកើដូចជាដើមដូងដូចជាដើមថ្នោតអីយកមកធ្វើនិមិត្តសីមាមិនកើទេញោមបបោញោមតោលឺលោកទេថាយកឈើទៅធ្វើជានិមិត្តក៏បានដែរទៅយកដើមថ្នោតអានោះកដាលវាអត់មានក្លំទេវាមានស្រ ாய் ដើមដូងក៏អញ្ចឹងដែរយកទៅធ្វើនិមិត្តសីមាអត់បានទេអោហើយឈើនោះទៀតរាប់ព្រីឈើនោះទៀតរាប់ចាប់ពី4ដើមនោះឡើងទៅអោឈើដែលមានក្លំកដាលស្រ ாய் ខាងយកធ្វើជានិមិត្តបានអោមួយទៀតយកតបោកធ្វើជានិមិត្តវមិកនិមិត្តតាំងយកតបោកធ្វើជានិមិត្តមួយទៀតនៅទីនិមិត្តតាំងយកស្ទឹងធ្វើជានិមិត្តស្ទឹងនេះឯងអត្តកថាលោកខៃមកថាទឹកស្ទឹងឯណាដែលខែប្រាំងទៅហើយវាហូរអត់ដាច់នោះហើយហូរមិនដាច់លោកឧទាហរណ៍ប្រៀបធៀបដូចជានាងភិក្ខុនីម្នាក់ស្លៀកសំពត់កាសាវៈមកហើយដើរឆ្លងកាត់នៅទឹកស្ទឹងនោះហើយត្រឹមស្មោកនាងភិក្ខុនីទឹកនឹងរីងអត់ដាច់ទេញោមអាចយកទឹកស្ទឹងនឹងទៅសន្និមត់ធ្វើជានិមិត្តសីមាបានអមួយទៀតយកទឹកទៅធ្វើជានិមិត្តតែម្ដងអញោមជីកដៅអញ្ចឹងហើយដងទឹកយកមកដាក់នៅក្នុងនិមិត្តហើយឲ្យចំពេលវេលាដែលសង់បានព្រមព្រៀងគ្នាប្រជុំសោតញាតិទុតិយកម្មវាចានេះនិយាយអំពីលក្ខណៈបរិបូរដោយនិមិត្តអនេះនិយាយអំពីនិមិត្តសម្បត្តិគឺបរិបូរដោយនិមិត្តណែបរិបូរដោយសម្បត្តិហ្នឹងគឺមាននិមិត្តសម្បត្តិអញ្ចឹងឯងគឺបានទៅដល់បាសាណៈនិមិត្តតាំងអរុក្ខនិមិត្តតាំងបបតនិមិត្តតាំងវមិកនិមិត្តតាំងវណ្ណនិមិត្តតាំងព្រៃធ្វើជានិមិត្តរុក្ខនិមិត្តតាំងយកឈើធ្វើជានិមិត្តមគ្គនិមិត្តតាំងយកផ្លូវធ្វើជានិមិត្តផ្លូវណាក្បែរវត្តឲ្យផ្លូវដែលវែងផ្លូវនឹងអត់ចាល់ទេអាផ្លូវណាដែលគេដើរទៅហើយអត់ចាល់ញោមអាចយកមកសន្និមត់ធ្វើជានិមិត្តសមាបាននឹងជម្រាបជូនយាយតាពុទ្ធបរិស័ទបើផ្លូវអទេសផ្លូវរទេសវែងអញ្ចឹងទៅកុំឲ្យមានផ្លូវចាល់អញ្ចឹងទៅយកមកធ្វើជានិមិត្តបាននឹងបរិបូរអញ្ចឹងបុណ្យសីមារបស់ញោមថ្ងៃនេះសួរញោមអាចារ្យគាត់ថាយកថ្មមកធ្វើជានិមិត្តដល់ពេលប្រសង់លោកធ្វើពិធីញាតិទុតិយកម្មសន្និមត់ទៅហើយប្រសង់ជាមេវិសុងគៀមជាប្រគុណម្ចាស់ជាព្រះវិន័យធោសង់នៅក្នុងស្រុកព្រះអង្គជាអ្នកឆ្លៀសផ្នែកខាងព្រះវិន័យលោកប្រកាសអាយ៉ាងភូមិប្រទេសសោវិសុងគៀមមោហោនតោអញ្ចឹងទៅទីប្រទេសដតូចនេះជាប្រទេសមួយដែលដាច់ស្រឡះអំពីញាតិដតីពីប្រទេសដតីអញ្ចឹងវត្តនឹងគឺមានន័យថាប្រទេសមួយហើយសង្គ្រាចដែលគ្រប់គ្រងនៅវត្តសង្គ្រាចនឹងប្រែមកថាស្ដាច់កុំឲ្យញាតិញោមគាត់ថាហេសង្គ្រាចនឹងប្រែមកថាម៉េចញោមខ្លះហៅតែចៅអាវាសញោមខ្លះហៅបច្ចោអធិការញោមខ្លះហៅថាលោកញោមខ្លះហៅថាដឹកគុណប៉ុន្តែពាក្យខ្មែរគេហៅថាសង្គ្រាចប្រែមកថាស្ដាច់ដល់ពេលដែលគុណម្ចាស់ជាព្រះវិន័យធម៌លោកធ្វើជាមេវិសុងគៀមនោះអាយ៉ាងភូមិប្រទេសសោវិសុងគៀមមោហោនតុប្រទេសមួយនេះគឺមានស្ដេចគ្រប់គ្រងនៅនឹងរួចជាស្រេចហើយស្ដេចគឺណាគឺសង្គ្រាចវត្តអញ្ចឹងញោមចំណាំសង្គ្រាចប្រែមកថាស្ដេច
យ៉ាងស្ដេចនេះគឺជាអ្នកគ្រប់គ្រងប្រទេសតែមួយមកលបងប៉ុណ្ណឹងទេប្រមាណហាត់ប្រមាណហាត់អាត្មាបានសួរញោមអាចារ្យដែរដីនឹងមិនដឹងប៉ុន្មានទេញោមណានឹងលោកប្រកាសមកអញ្ចឹងថាប្រទេសនឹងមានស្ដេចគ្រប់គ្រងកុំអោយមានអាចារ្យកុំអោយមានគណៈកម្មការកុំអោយមានញាតិមកពីណាពីណីមកតដើមយកដីវត្តមានព្រំមានដែនមានខេតមានខណ្ឌមានសីមាច្បាស់លាស់ផុសលោកហើយមានស្ដេចមានបរិស័ទនៅគ្រប់គ្រងនៅនឹងទាំងអស់ហើយណាអញ្ចឹងនេះជំរាបជូនយាយតាជាពុទ្ធបរិស័ទកុំអោយថានេះធ្វើបន់ឆ្លងទៅហើយលបងអញកត់អញសាលាអញវិហារអញក៏ពិតយើងថ្វាយដល់ស្ដេចឲ្យឈ្មោះថាសង្គ្រាចគ្រប់គ្រងនៅនឹងរួចជាស្រេចហើយចឹងកតសាលាពហិយប្រភពបច្ចេកដីលបងនេះញោមបានធ្វើឆ្លងក្នុងពេលវេលានេះហើយអញ្ចឹងពបតៈនិមិត្តតាំងក្តីរហូតដល់ចុងក្រោយជាវម្មិកនិមិត្តតាំងយកតបោកធ្វើជានិមិត្តនេះឲ្យឈ្មោះថាបរិបោដោយសម្បត្តិហើយដល់បននេះយកថ្មមកធ្វើជានិមិត្តនេះជាសម្បត្តិមួយសម្បត្តិទី2ឲ្យឈ្មោះថាបរិស័កសម្បត្តិបរិស័កសម្បត្តិនឹងមានន័យថាបរិបោដោយបរិស័ទបរិបោដោយបរិស័ទនឹងបរិស័ទណាបរិស័ទក្នុងពុទ្ធសាសនាលោកកំណត់ថាមាន4ក៏ប៉ុន្តែมันបានដល់បរិស័ទយាយបរិស័ទតាទេបានដល់លបាសអបាសិកាភិក្ខុអានេះភិក្ខុនៃភិក្ខុគឺបានតែភិក្ខុទេបរិបោដោយបរិស័ទនឹងគឺភិក្ខុបរិស័ទមិនយាយមិនតាទៅធ្វើសីមាកម្មកើតទេណាញោមអញ្ចឹងបុណ្យបញ្ចុះសីមាបុណ្យបញ្ចុះសីមានេះឫសគល់ចំណុចសំខាន់គឺទៅលើភិក្ខុសង្ឃបើមានភិក្ខុសង្ឃធម្មសាមណេរក៏ធ្វើអត់កើតអញ្ចឹងបរិបោដោយបរិស័កសម្បត្តិគឺភិក្ខុបរិស័ទមានគ្រប់គ្រាន់រាប់ចាប់ពី4ព្រះអង្គឡើងទៅ20ព្រះអង្គ21 30 50 100អញ្ចឹងទៅលោកធ្វើនៅញត្តិទុតិយកម្មវិជ្ជាសន្និមត់នៅព្រះវិហារនេះដើម្បីជាប្រទេសរបស់សង្ឃសម្រាប់ជាទីកន្លែងផ្លាស់ប្ដូរស្បង់ជីវរនិងប្រសង់លោកធ្វើអបោសុទ្ធកម្មនិងកម្មផ្សេងផ្សេងទៀតកឋិនកម្មអីចឹងទៅបព្វជិកម្មអីចឹងទៅនេះគឺជាប្រទេសមួយសម្រាប់ញោមញាតិពុទ្ធបរិស័ទបានធ្វើអញ្ចឹងបរិស័កសម្បត្តិនេះបរិបោដោយបរិស័ទគឺភិក្ខុបរិស័ទគឺលោកមិនបរិបោដោយយាយមិនបរិបោដោយតាទេបុណ្យបញ្ចុះសីម៉ាងបើនិយាយមួយម៉ាត់ទៅគឺសំខាន់ទៅលើភិក្ខុសង្ឃបើអត់សង្ឃធ្វើសីមាកម្មមិនកើតទេឯយាយតាពុទ្ធបរិស័ទគ្រាន់តែជាអ្នកមានសទ្ធាជ្រះថ្លាមកផ្គត់ផ្គង់ចង្ហាន់បណ្ឌបាតចំពោះសង្ឃដែលមានការនឿយហត់កំពុងធ្វើពិធីសីមាកម្មតែប៉ុណ្ណោះទេហើយបានបន់បានអានិសង្ឃតាមក្រោយចាំប្រគុណម្ចាស់ទេតាមក្រោយទៀតសួរខាងក្រោយមកចេញអានិសង្ឃលទ្ធផលរបស់យាយតានេះមួយទៀតដល់ទី3ឲ្យឈ្មោះថាកម្មវាចាសម្បត្តិកម្មវាចាសម្បត្តិនេះមានន័យថាបុណ្យបញ្ចុះសីមាក្នុងព្រះវិហារនៅវត្តតឡងនេះមានបលីលោកសោតញតិទុតិយកម្មវាចាច្បាស់លាស់ណាស់កម្មវាចាសម្បត្តិនឹងមានភិក្ខុទៅពោពាក្យវិចារនៅលើព្រះវិហារនោះញោមមានសោកណាតមេផន្តេសង្ឃោរហូតដល់អេវមេតាំងធារយាមិបណេះជាដើមអពេលដែលប្រគុណម្ចាស់ជាមេវិសុងគៀមជាព្រះវិន័យធរនៅស្រុកស្វាយតបដីប្រគុណបានសន្និមត់នៅអានមុននឹងសន្និមត់នៅនិមិត្តសីមានឹងប្រដៃប្រគុណសួរសួរញោមអាចារ្យនៅក្រៅលបងវត្តអីនៅខាងក្រៅនៅខាងក្រោមខឿនព្រះវិហារអញ្ចឹងទៅសួរតាំងពីបោអាគ្នេតសិននេះរដីបច្ចំពេលយប់ឧត្តរអីសានអញ្ចឹងទៅសួរពីតបោកមកលោកចាប់ផ្ដើមសួរបរតិមាយតិសាយកង្គនិមិត្តតាំងទិសបោមានអវ័យជានិមិត្តអាចារ្យណាញាតញោមពុទ្ធបរិស័ទនោះគាត់ថាមានដុំថ្មស្រុកយើងនឹងអស់តាំងពីយើងរៀបចំធ្វើពហិរនោះយើងនាំគ្នាទៅរោទិញដុំថ្មពីនេះបណ្ដោះមកធ្វើជានិមិត្តប៉ុន្តែញោមអាចារ្យគាត់ចេះបាលីគាត់ឆ្លើយថាម៉េចឆ្លើយពីក្រៅមកគាត់ឆ្លើយថាប៉ាសាណោផាន់ទេដល់បដិប្រគុណជាម្ចាស់នៅលើព្រះវិហារនេះលោកលើតាប៉ាសាណៈនឹងគឺថ្មឯងបានលោកស្រែកប្រកាសប្រាប់ជំនុំសង់នៅលើព្រះវិហារនោះថាអេសោប៉ាសាណោនិមិត្តតាំងនៅទិសបោនឹងមានដុំថ្មធ្វើជានិមិត្តប៉ុន្តែបុរាណគេមានធប់បត់របស់គេញោមធ្លាប់លើដែរញោមបណ្ឌបដិប្រគុណមិញតិគុណចាប់បច្ច័យមិញតិគុណសមុទ្រព្រោះហ่าញោមចាញ់មាសមិញអញ្ចឹងតិគុណប្រហែលជាចេះធោះបត់អហើយធោះបត់ហ្នឹងពីដើមគេមានធោះបត់របស់គេពេលប្រកាសផ្ដាំនិមិត្តសីមាហ្នឹងណាញោមបដិប្រគុណជាម្ចាស់មួយអង្គនៅលើព្រះវិហារអញ្ចឹងទៅគេសោតសួរស្រែកទៅញោមអាចារ្យម្នាក់នៅក្រោមខឿនព្រះវិហារអញ្ចឹងទៅបុរតិមាយតិសាយកੰងនិមិត្តាំងអញ្ចឹងទៅបើគេចង់ឲ្យព្រោះគេឲ្យព្រោះជាងនឹងទៀត
បរទេមាអាយទិសាយៈកាំងនៃមើតាំងអីអីដល់ពេលញោមអាចារ្យគាត់ចេះបល័យគាត់ស្រែកមកពីក្រៅមកគាត់ថាបាសាណោផន្តេមកដឹកគុណម្ចាស់នៅលើព្រះវិហារមេវិសុងគៀមប្រកាសប្រាប់សង្ឃទៀតអេសោបាសាណោនៃមើតាំងអញ្ចឹងទៅញោមបានសើចតិចទៅញោមបានត្រង់ន័យនេះប្តីប្រគុណជាម្ចាស់ជាមេវិសុងគៀមជាអ្នកឆ្លៀសផ្នែកព្រះវិន័យត្រូវសួរគ្រប់ទិសគេលោទិសខាងកើតគេដាក់ដុំថ្មដល់មកទិសខាងបូងគេដាក់គរឈើដល់មកទិសខាងលិចនិរដីខាងលិចឈៀងខាងត្បូងទិសនិរដីគេដាក់ដបោកដល់មកទិសខាងលិចត្រង់ឯនេះគេដាក់ដុំថ្មដល់មកទិសបច្ចឹមពីយប់ឧត្តរអេសាននេះគេដាក់ទិសឯណាគេដាក់ដើមឈើគេដាក់គល់ឈើគេដាក់ព្រៃអីចឹងទៅអញ្ចឹងប្តីប្រគុណត្រូវសួរគ្រប់អង្គណែមុននឹងលោកសោតញាតិទុតិយកម្មវិជាអញ្ចឹងបល័យលោកសោតហៅថាបរិបោដោយកម្មវិជាអបរិស័កសម្បត្តិបរិបោដោយភិក្ខុសង្ឃដែលនៅគង់លើព្រះវិហារចាំជួយធ្វើពិធីសីមាកម្មនិមិត្តសម្បត្តិបរិបោដោយនិមិត្តមានប្រដាប់ប្រដាដុំថ្មយកមកធ្វើអញ្ចឹងហើយបពុតព្រះមហាថែដោយចម្រើនឆ្លើយបានតែប៉ុណ្ណឹងក្រៅពីនោះអស់ក្បាច់ហើយសូមនិមន្តជ្រាបសាធុសាធុសាធុជ្រាបហើយ